Trong phần xa chiếc, đại miên tuần này tí thư ở miên tòa lợi dạp hiệp đòi chế rợp hiệp rồi viên cả áp hiệp vọt xe tất cách, bà rì than, sẵn công nâng vào bà thỏa, bản bác cách bà chung chứa lước đâm bông rồi bọc luôn. Trong phần xa chiếc áp hiệp vọt đòi chế rợp hiệp, cứ bằng cát láng nơi khai ưu dập hiệp năm hiệp vọt nạp rám, đại miên rõp mần trái của xuông bà rì than chiếc bà thiên, nâng mần trái chiếc bà mụ chiếc hốc sập nẹ tiết, chiếc មកពីស្ថាប័នអភិបាលរាជធានីខេត្តទូទាំងប្រទេសយោងតាមព្រះរាជក្រឹត្យក្រមប្រឹក្សាជាតិអភិវឌ្ឍន៍ដោយចេរភាពបង្កើតឡើងគឺដើម្បីលើកកម្ពស់ដោយចេរភាពសម្ដៅធានាបាននូវតុល្យភាពរវាងសេដ្ឋកិច្ចបរិស្ថានសង្គមនិងវប្បធម៌នៅក្នុងប្រទេសកម្ពុជា កិច្ចប្រជុំក្រុមប្រឹក្សាជាតិអភិវឌ្ឍន៍ដោយចេរភាពគឺបានធ្វើឡើងនៅព្រឹកថ្ងៃទី 31 សីហានេះក្រោមអធិបតីភាពរដ្ឋមន្ត្រីក្រសួងបរិស្ថានអៃដាំសៃសមត្ថ ការបង្កើតក្រុមប្រឹក្សានេះឡើងគឺទីមួយនោះកំណត់ដើមរបស់យើងនោះយើងនៅក្រសួងនេះធ្លាប់មានគណៈកម្មការច្រើនបាទហើយអញ្ចឹងវាធ្វើមានភាពសាមញ្ញហើយស្មុគស្មាញមួយចំនួនអញ្ចឹងគឺយើងបានលុបចោលនៅគណៈកម្មការទាំងអស់នោះហើយមកបង្កើតជាក្រុមប្រឹក្សានេះតែមួយតែម្ដងបាទដើម្បីងាយស្រួលក្នុងការធ្វើការហើយមួយទៀតហ្នឹងគឺដើម្បីថារាល់ការងារកិច្ចការពារបរិស្ថានការប្រជាជីវៈចម្រុះហើយការរស់នៅដោយជាភាពទាំងគោលនយោបាយទាំងយុទ្ធ
ជួយការផ្ទេរមុខងារសាធារណៈរបស់ក្រសួងកសិកម្មហើយនិងរបស់ក្រសួងបរិស្ថាននេះហ្នឹងបាទទៅមុខទៀតតើតំបន់អភិរក្សរបស់យើងហ្នឹងប្រមាណទៀតដែលយើងត្រូវរៀបចំបញ្ចូលហើយតើយើងត្រូវផ្សារភ្ជាប់តំបន់អភិរក្សចាស់របស់យើងហ្នឹងវាមិនបាទអាហ្នឹងក៏ជានេះជាគោលត្រូវរៀបចំជាគោលនយោបាយរៀបចំជាយុទ្ធសាស្ត្រដែរអញ្ចឹងអាហ្នឹងការងារទាំងអស់ហ្នឹងនឹងត្រូវដាក់ឆ្លងក្រុមប្រឹក្សាហ្នឹងហើយបាទ ហើយដូចជាយើងបានធ្វើទៅមុនក៏មកតែតាមគោលការណ៍នោះក្រុមសាមិនតាន់បានបង្កើតក៏មកតែដូចជាការធ្វើផ្ទេរមុខងារទទួលខុសត្រូវលើការគ្រប់គ្រងសំរាមលូទឹកអីហ្នឹងទៅថ្នាក់រដ្ឋបាលអាក្រមជាតិហើយចឹងការផ្ទេរថវិកាទៅហ្នឹងគឺត្រូវដាក់ឆ្លងក្រុមសាទាំងអស់បាទ ឯដំរ៉ូប៊ិនត្រៃសៃសមាបានមានប្រសាសន៍ចាប់ទុក ថាអតិភិបចំពោះមុខសំខាន់ដែលក្រុមប្រឹក្សានាពេលនេះត្រូវយកចិត្តទុកដាក់មានជាអាការងារទីក្រុងនិរន្តរភាពធម្មពលនិរន្តរភាពការឆ្លើយតបនឹងការប្រែប្រួលអាកាសធាតុកិច្ចអភិរក្សជីវៈចម្រុះវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាបៃតងការរៀបចំបញ្ចប់នូវយុទ្ធសាស្ត្រនិងផែនការសកម្មភាពបរិស្ថាននិងក្រមបរិស្ថានុផងដែរ ឯដំរ៉ូប៊ិនត្រៃបានសង្កត់ធ្ងន់លើសារៈសំខាន់នៃកិច្ចសហប្រតិបត្តិការអន្តរវិស័យនិងការសម្របសម្រួលរវាងភាគីពាក់ព័ន្ធទាំងអស់ដែលជាកត្តាចាំបាច់ធានាបាននូវប្រសិទ្ធភាពការងារនិងភាពជោគជ័យរបស់ក្រុមប្រឹក្សានេះថែមទៀត